ពុនឆ្នាំទៅដែរនេះតែវាអត់ហើយអានេះវាលៀនវាខ្សែវានេះហេក្រោបបើវាប៉ាត់ប៉ាត់ត្រង់ចេះមកឲ្យកុំឲ្យវាចូលផ្លូវវិញវ៉ាពេញទឹកឡាយទឹកទៀតទyou
អានេះគឺអានោះមិនមកទិញអាប៉ាតង់នោះសុំពួនបូនជួនកាត់មកនេះទិញប៉ាតង់ដាក់ជំរៀលបងតែអីមកដាក់ជំរៀលប៉ាតង់ទៅអូដាក់នោះទៅអត់បាក់ទេដូចបងតែដាក់ធុំទៅហូរមុខទៀតទៅលោតអីដល់បើសិនយឺងកាប់ទៅសិនទិញប៉ាតង់ដាក់ហ្មងទៅអីប៉ាតង់យឺងនៅកណ្ដាក់ទៅសយឺងមានតែនៅក៏នៅដាក់ដាក់ទៅសក្រៅមានអីផ្លូវកលិញទឹកលុនទឹកគ្រប់ទីកន្លែងប៉ុណ្ណាលេងតូចតូចលេងទឹកអឺប្រយ័ត្នអឺប្រយ័ត្នទៅលេងទឹកអឺដើរថតទឹកអូណៃយកឯងណាកោអូដល់អស់ប្រហែលក្រុងនេះអាឡូអាប្រកាសថាថ្មីងាកងាកមកនេះតិចហើយចូលផ្លូវយើងបាំហើយប្រយ័ត្នងាកមកលិចតិចអើហ្នឹងហើយបាត់ហើយបើយើងប៉ះនៅលើគ្រូអាលើក្រាលណោះអាលើក្រាលអត់អីទេយ៉ាងហ្នឹងទៀតសម្បត្តិដល់លើទៀតអលក្ខណៈទៀតដល់ហើយចាំដាក់នេះសិនហើយសុំនេះហើយទឹកហូរមកប្រាំងហេកសុំខ្លៃនឹងណាដាច់លេខមួយយងកាត់រួលបើមិនចង់ទៅស្ទះក៏ស្ទះយើងបានទទួលបានពរឲ្យយើងមានសុខភាពហើយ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 
កាត់រោទៅតាមទឹកក៏ហងទីកដាលៀងឡើងនេះហើយតែអូតូនិយមថាចាប់ពីថ្ងៃទី18ដល់ថ្ងៃណានោះទីថ្ងៃទី5នេះរបស់អានេះចូលយកមកទៅឡាយគាត់ថ្ងៃអញ្ចឹងឡើងតែថ្ងៃឡើងតែបើយើងនិយាយបើថាទៅរដូវដល់ពេលវេលារដូវហើយហើយនិយាយចឹងថាហើយគេយើងហើយទៅម៉េចពេលវេលាអូយមកដល់ហើយដល់ទៀតទៅដល់ទៀតណល់ដាក់ជំហៀងទៅជប់ប្រហែល3ហូតស្មាននេះក៏រួចបានភ្លើងអាម៉ូតូធំនេះត្រូវម៉ាច់ហ្មងមកទៅដល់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 ទៅដល